ភាពវឹកវរកំពុងតែកើតឡើងនៅទូទាំងពិភពលោកមានសេចក្តីរាយការណ៍អំពីអ្នកបាញ់ប្រហារចំនួននយោបាយនិងជំងឺរាតត្បាតកំពុងតែកើតឡើងនៅគ្រប់ទីកន្លែងដូចជាចុងបញ្ចប់នៃពិភពលោកអញ្ចឹងតើយើងកំពុងឈានទៅរកពិភពលោកថ្មីមួយឬតើនឹងមានអ្វីកើតឡើងបន្ទាប់ទៀតចម្លើយនឹងមានបង្ហាញជូនលោកអ្នកនៅក្នុងការបកស្រាយបទទំនាយនៃព្រះគម្ពីរចាប់ពីថ្ងៃអាទិត្យទី6រហូតដល់ថ្ងៃទី19ខែមីនាឆ្នាំ2022វេលាម៉ោង7យប់ដូច្នេះសូមចូលរួមស្វែងយល់ទាំងអស់គ្នាលោកអ្នកនឹងទទួលបាននូវក្តីសង្ឃឹមសម្រាប់ពេលអនាគតដែលតាក់ទងទៅនឹងព្រឹត្តិការណ៍សំខាន់ដែលកំពុងតែកើតឡើងនៅលើពិភពលោកយើងនេះកុំភ្លេចជួបគ្នានៅលើ Facebook Page របស់ Cambodia Adventist Mission ចាប់ពីថ្ងៃទី6រហូតដល់ថ្ងៃទី19ខែមីនាឆ្នាំ2022នៅវេលាម៉ោង7យប់